សួស្តីប្រិមិត្តអស់គ្នាហើយនេះគឺជាការរកឃើញរបស់បុរាណដ៏គួរឲ្យខ្លាចដែលរកឃើញដោយការជីកកកាយបុរាណវិទូហើយវាបានធ្វើឲ្យអ្នកស្រាវជ្រាវមានសំណួរច្រើនជាងចម្លើយដូច្នេះចង់ដឹងថាមានការរកឃើញអ្វីខ្លះហើយចម្លើយនឹងគួរឲ្យភ្ញាក់ផ្អើលប៉ុណ្ណានោះយើងមកតាមដានទាំងអស់គ្នាទី5ដូនជីម្នាក់ត្រូវបានគេបញ្ចុះដោយមុខចុះក្រោមនៅទីក្រុង Oxford ប្រទេសអង់គ្លេសអ្នកបុរាណវិទូអង់គ្លេសបានធ្វើការរកឃើញដ៏ក្រៀមក្រំមួយនៅទីក្រុង Oxford ប្រទេសអង់គ្លេសនៅពេលដែលពួកគេបានរកឃើញក្រងឆ្អឹងចំនួន92នៅព្រះវិហារ Little More ដែលជាផ្ទះនៅមជ្ឈមសម័យសម្រាប់ដូនជីការរកឃើញរបស់ពួកគេរួមមានជនរងគ្រោះកាត់ខ្លុងលលាក្បាលរងគ្រោះដោយការវាយសាកសពទារកដែលស្លាប់នៅក្នុងពោះនិងស្ត្រីម្នាក់ដែលត្រូវបានគេកប់កាមុខហើយអ្វីដែលចម្លែកនោះការបញ្ចុះសពកាមុខត្រូវបានធ្វើសម្រាប់មនុស្សអាក្រក់ហើយវាត្រូវបានគេគិតថាស្ត្រីដែលកប់បុកចុះក្រោមត្រូវបានចោទប្រកាន់ពីបទអាបធ្មប់ឬចាត់ទុកថាជាអ្នកមានបាបក្នុងជីវិតសេចក្តីអធិប្បាយបានចោទប្រកាន់ដូនជីនៅព្រះវិហារនេះពីអកប្បកិរិយាទុច្ចរិតនិងអសីលធម៌រួមទាំងការរួមភេទជាមួយបុព្វជិតពាក្យចោទចាមអារាមទាំងនេះបានធ្វើឲ្យព្រះវិហារត្រូវបានបាត់នៅដើមសតវត្សទី16ទី4បណ្ដាសារបស់ស្ដេចទូតប្រទេសអេស៊ីបភ្នៅអេស៊ីបបុរាណជាច្រើនមានអសរចារឹកបណ្ដាសាសម្រាប់អ្នកដែលរំខានដល់កន្លែងសម្រាកដ៏ពិសិដ្ឋសិលាចារឹកមួយបានសរសេរថាអស់អ្នកដែលរំខានដល់កន្លែងសម្រាកព្រះចៅផារ៉ោននឹងត្រូវដាក់បណ្ដាសាអស់អ្នកដែលនឹងបំបែកចំណងនៃភ្នៅនេះនឹងត្រូវស្លាប់ដោយសារជំងឺដែលគ្មានវេជ្ជបណ្ឌិតណាអាចព្យាបាលបានដូច្នេះវាគ្មានអ្វីគួរឲ្យឆ្ងល់ទេដែលការស្លាប់ដោយចម្លាយជាច្រើនបន្ទាប់ពីការជីកកាយភ្នៅរបស់ស្ដេចទូតត្រូវបានសន្មតថាជាបណ្ដាសារបស់ព្រះចៅផារ៉ោននៅឆ្នាំ1923អ្នកបុរាណវត្ថុវិទូលោក Howard Carter និង George Herbert បានបើកភ្នូដំបងរបស់ស្ដេចទូតហើយសន្មតថាបានស្រាយបណ្ដាសាដែលគ្មានសកម្មភាពអស់រយៈពេលជាយូរលោក Herbert បានស្លាប់ត្រឹមតែ6សប្ដាហ៍ក្រោយមកបន្ទាប់ពីមួយខែសមាជិកមួយចំនួនផ្សេងទៀតនៃបេសកកម្មបានបាត់បង់ជីវិតក្រោមកលក្ខទេសៈចម្លែកឬទទួលរងជោគវាសនាអាក្រក់ផ្សេងទៀតទី3សាកសពមនុស្សដែលគេស្មានថាជាបិសាចក្នុងភូមិគូរីកាប្រទេសប៉ូឡូញសាកសពនៅសតវត្សទី14ចំនួន3ដែលជីកនៅក្នុងភូមិគូរីកាប្រទេសប៉ូឡូញបានបង្ហាញពីសញ្ញាច្បាស់លាស់នៃការហែកសាកសពក្រោយការស្លាប់ការភ័យខ្លាចនៃបិសាចជញ្ជក់ឈាមគឺជាហេតុផលដែលទំនុកបំផុតសាកសពត្រូវបានគេកាត់ក្បាលនិងធ្វើឲ្យធ្លុះចំឆ្អឹងខ្នងដោយក្បាលរបស់ពួកគេគៀបជាប់នៅចន្លោះថ្មធ្ងន់ប្រប្រែងនេះនឹងទំនៀមទម្លាប់របស់អ្នកស្រុកនៅពេលនោះបានចេញវិធានការបែបនេះដើម្បីការពារអ្នកស្លាប់មិនឲ្យងើបឡើងវិញម្ដងទៀតវាទំនងជាមនុស្សរងគ្រោះដោយជំងឺក្នុងជីវិតដែលធ្វើឲ្យគេចាត់ទុកថាជាមនុស្សអរូបិយឬអាក្រក់តាមវិធីណាមួយយោងតាមក្រុមអ្នកស្រាវជ្រាវពួកគេបានទទួលរងពីជំងឺ Kyphosis ដែលមានខ្នងមូលខុសពីធម្មជាតិនឹងការខូចទ្រង់ទ្រាយមួយចំនួនអាចសន្មតថាពួកគេជាបិសាចជញ្ជក់ឈាមអ្នកផ្សេងទៀតប្រហែលជាមានជំងឺអសន្តរោគទី2ខួរក្បាលដែលមានអាយុ2600ឆ្នាំត្រូវបានរក្សាទុកយ៉ាងល្អនៅជិតទីក្រុងយ៉កប្រទេសអង់គ្លេសក្នុងឆ្នាំ2008អ្នកបុរាណវត្ថុវិទូបានរកឃើញខួរក្បាលមនុស្សដែលគេស្គាល់ថាចាស់បំផុតដែលនៅជិតទីក្រុងយ៉កប្រទេសអង់គ្លេសវាពិតជាអស្ចារ្យណាស់ខួរក្បាលនេះស្ទើរតែត្រូវបានរក្សាទុកយ៉ាងល្អឥតខ្ចោះទោះបីជាមានអាយុជាង2000ឆ្នាំក៏ដោយវាត្រូវបានគេគិតថាខួរក្បាលដែលត្រូវបានរកឃើញនៅក្នុងភក់នៅក្នុងលលាក្បាលជារបស់បុរសម្នាក់ដែលមានអាយុពី26ទៅ45ឆ្នាំដែលត្រូវបានគេសម្លាប់ដោយការព្យួរកឬវាយយ៉ាងធ្ងន់ធ្ងរទៅលើកទី1រណ្ដៅដែលពោពេញទៅដោយឆ្អឹងកូម៉ានិងអវយវៈត្រូវបានកាត់ប្រទេសបារាំងនៅក្នុងភូមិមួយក្នុងសហគមន៍ Berkham ប្រទេសបារាំង
ដែលស្ថិតនៅតាមបណ្ដោយព្រំដែនបារាំងអាល្លឺម៉ង់អ្នកបូរ៉ាមីទូបានជួបប្រទះការរកឃើញដ៏គួរឲ្យភ្ញាក់ផ្អើលមួយនៅក្នុងឆ្នាំ2012ខណៈពេលដែលកំពុងស៊ើបទង្មើតំបន់នេះដើម្បីរៀបចំសម្រាប់ការសាងសង់ថ្មីពួកគេបានជួបរណ្ដៅជាច្រើនដែលមានទំហំដីប្រហែល2ហិកតាដែលហៅថាស៊ីឡូពោពេញទៅដោយឆ្អឹងរបស់មនុស្សរណ្ដៅមួយក្នុងចំណោមនោះបានធ្វើឲ្យអ្នកស្រាវជ្រាវភ្ញាក់ផ្អើលព្រោះវាពោពេញទៅដោយឆ្អឹងរបស់មនុស្សដែលបែកខ្ញែករួមទាំងប្រអប់ដៃដៃនិងរាមដៃដែលទាំងអស់បង្ហាញពីសញ្ញានៃការកាត់ចោលសាកសពកូម៉ាជាច្រើនអ្នកនិងទារកម្នាក់ត្រូវបានរកឃើញនៅទីនោះផងដែរកាលពីជាង 5,000 ឆ្នាំមុនការលេចចេញនៃសាកសពទាំងនេះទំនងជាលទ្ធផលនៃការកាត់ទោសតាមផ្លូវតុលាការដែលបុគ្គលម្នាក់អាចទទួលបានសង្គ្រាមគឺជាលទ្ធភាពមួយទៀតទោះបីជាយ៉ាងណាក៏ដោយឆ្អឹងរបស់កូម៉ានៅតែមិនអាចពន្យល់បានអរគុណប្រិយមិត្តអរគ្នាចំពោះការតាមដានវីដេអូនេះកុំភ្លេចជួបគ្នានៅវីដេអូក្រោយ